សាការងការរើអង្គពុយសាស់យ៉ាងដំណំខ្សែបំរើប្រយុទ្ធប៊ូកាយូសាកាបានទទួលការរើអង្គពុយសាបន្ទាប់ពីខកខានទាត់បាល់ពេញនឹងទីកាត់សេចក្តីមិនចូលនៅក្នុងចំនួនយូរ៉ូវគ្នាផ្ដាច់ប្រវាងអង់គ្លេសនិងអ៊ីតាលីកីឡាករវ័យ19ឆ្នាំសមាជិករបស់ក្រុមកំភ្លើងធំអាសេណលបានបដូរចូលលេងនៅតង់ទី2និងជាអ្នកទាត់បាល់ពេញនឹងទី5អំឡុងពេលទាត់បាល់ជាមួយនឹងក្រុមអ៊ីតាលីអ្នកចាំទីដូណារូម៉ាបានសង្គ្រោះបាល់របស់សាការគ
ងអាងពូចសាជាមួយនឹងពាក្យមិនល្អនៅក្នុងរូបភាពរបស់គេនៅលើបណ្ដាញសង្គម Instagram ក្នុងរូបភាពដែលគេបង្ហោះនៅក្នុងវេបដៃប្រតគណនីមួយបានសរសេរថាសាកាគួរតែចាក់ចេញពីក្រុមជំនួយជាតិអង់គ្លេសទៅខណៈដែលគណនីមួយទៀតបាននិយាយថាគួរតែទៅកាន់និសេរីយាវិញចុះសហព័ន្ធបាល់ទាត់របស់អង់គ្លេស FA បានបង្ហាញការមិនពេញចិត្តចំពោះទង្វើឬអាងពូចសាបែបនេះឡើយហើយនឹងមិនស្វាគមន៍ចំពោះអ្នកគ្រប់គ្រងដែលបញ្ចេញចរិតបែបនេះនោះទេRonaldo ខ្លាចជាម្ចាស់ស្បែកជើងមាសទោះមិនបានលើកពានក៏ដោយ Cristiano Ronaldo បានឈ្នះស្បែកជើងមាសប្រចាំព្រឹត្តិការណ៍ ង UERO 2020ខណៈគ្មាននរណាម្នាក់មកពីក្រុមអង់គ្លេសឬអ៊ីតាលីដែលអាចប្រជែងខ្លាចជាអ្នករកគ្រាប់បាល់បានច្រើនជាងគេនៅក្នុងវគ្គផ្ដាច់ប្រន់នោះទេខ្សែប្រយុទ្ធរបស់ Portugal បានសុទ្ធបាល់បញ្ចូលទីបានចំនួន5គ្រាប់នៅក្នុងការប្រកួតដូចគ្នានឹងខ្សែប្រយុទ្ធ Patrick របស់ក្រុមសាធារណរដ្ឋ Czech តែបានឈ្នះតាមរយៈការបោះបាល់ឲ្យដៃគូប្រកួតសុទ្ធបញ្ចូលទី3គ្រាប់របស់គេកើតឡើងចេញពីការសុទ្ធបាល់ពេលនឹងទីរីឯ2គ្រាប់ទៀតបានពីការសុទ្ធប៉ះជាមួយនឹងក្រុមហុងគ្រីនិងអាល្លឺម៉ង់ទោះបីជាលទ្ធផលដ៏ល្អបែបនេះរបស់ Ronaldo ក៏ដោយក៏អតីតជើងឯកប៉ូទីហ្គាល់ត្រូវជ្រុះចេញត្រឹមតែវគ្គ16ក្រុមចុងក្រោយតាមរយៈការចាញ់ក្រុមខ្លាំងបិលសិចលទ្ធផល1ទៅ1បន្ទាប់ពី Ronaldo និង Sheik ដែលរកបាន5គ្រាប់ដូចគ្នាមានកីឡាករ4នាក់ផ្សេងទៀតដែលតាមពីក្រោយរកបាន4គ្រាប់គឺ Harry Kane Karim Benzema Emile Forsberg និង Romelu Lukaku គួរជម្រាបផងថាខ្សែប្រយុទ្ធវ័យ36ឆ្នាំ Cristiano Ronaldo លេងបានត្រឹមតែ4ប្រកួតតែប៉ុណ្ណោះពលគឺ360នាទីនៅ Euro 2020បើធៀបទៅនឹងកីឡាករផ្សេងៗទៀតដូចជា Harry Kane និង Raheem Sterling ដែលម្នាក់ៗលេងបានជាង600នាទីឯណោះJorginho គួរតែទទួលបានការក្រហមខ្សែបម្រើរបស់ក្រុមអ៊ីតាលី Jorginho ពិតជាសំណាងមែនទែនដែលអាចបន្តលេងនៅលើទីលានបន្ទាប់ពីគេបានបង្កកំហុសធ្ងន់ធ្ងរទៅលើ Jack Grealish នៅក្នុងម៉ោងបន្ថែមវគ្គផ្ដាច់ប្រន់នៃពានរង្វាន់ Euro អំឡុងពេលការប្រកួតរវាងក្រុមជម្រើសជាតិអង់គ្លេសនិងអ៊ីតាលីបានឈានដល់ម៉ោងបន្ថែម Grealish បានព្យាយាមឈូសយកបាល់ខណៈដែល Jorginho ក៏បានលូកជើងយកបាល់ដូចគ្នាក៏ប៉ុន្តែនៅក្នុងហេតុការណ៍នោះជើងរបស់ Jorginho បានជន់ដំបន់ក្បាលជង្គង់របស់ Jack Grealish ដែលធ្វើឲ្យមានការឈឺចាប់ជាខ្លាំងក្រោយពីពិនិត្យនិងព្យាបាលរួចក្រូលីសបានខឹងជាខ្លាំងចំពោះការប៉ះទង្គិចមួយនេះនឹងចង្អុលកន្លែងរបួសត្រង់ជង្គង់ទៅកាន់អាញាកណ្ដាលលោក Bjorn Kjipper យ៉ាងណាអាញាកណ្ដាលសញ្ជាតិហូឡង់បានត្រឹមតែឲ្យការលឿងទៅកាន់ Jorginho តែប៉ុណ្ណោះក្រោយការប្រកួតវីរៈបរោះរបស់ក្រុមជម្រើសជាតិអង់គ្លេសលោក Alan Shearer បាននិយាយថា Jorginho ពិតជាសំណាងណាស់ដែលអាចបន្តការលេងនៅលើទីលានគេគួរតែត្រូវបានផ្ដល់ការក្រហមព្រោះសកម្មភាពនេះបង្ហាញអំពីភាពគ្រោះថ្នាក់និងមិនគិតអំពីសុវត្ថិភាពរបស់ដៃគូឡើយរីនេះម្ចាស់ពានឯកតជននៅក្នុងព្រឹត្តិការណ៍ Euro 2020ព្រឹត្តិការណ៍ Euro 2020បានឈានដល់ទីបញ្ចប់ជាស្ថាពរហើយដោយក្រុមបាល់ទាត់ជម្រើសជាតិអ៊ីតាលីគឺជាម្ចាស់ជើងឯកតាមរយៈជ័យជម្នះទៅលើក្រុមជម្រើសជាតិអង់គ្លេសដោយបាល់ពេញនឹងទី 3-2 Cristiano Ronaldo ទទួលបានស្បែកជើងមាសដោយមាន5គ្រាប់ស្មើជាមួយនឹង Patrick Six របស់សាធារណរដ្ឋ Czech ក៏ប៉ុន្តែប្រធានក្រុមជម្រើសជាតិ Portugal មានអាស៊ីស1នឹងនាទីតែជាងស្រោមដៃមាសបានទៅលើអ្នកចាំទី Jordan Pickford របស់ក្រុមជម្រើសជាតិអង់គ្លេសដែលមាន clean sheet ចំនួន5ដងរង្វាន់កីឡាករល្អប្រចាំព្រឹត្តិការណ៍ប្រកួតបានទៅលើអ្នកចាំទីជម្រើសជាតិអ៊ីតាលីកីឡាករដូណារូម៉ាខណៈដែលកីឡាករវ័យក្មេងជាងគេបានទៅលើខ្សែបម្រើវ័យក្មេង18ឆ្នាំរបស់ក្រុមបាសេឡូណានិងជាជម្រើសជាតិអេស្ប៉ាញភេត្រីដោយឡែកវាបដាច់ព្រាត់វែងខ្សែកាពីប៊ូនីស៊ីត្រូវបានជ្រើសរើសជាកីឡាករល្អប្រចាំការប្រកួតសម្រាប់ប្រាក់រង្វាន់សរុបតាំងពីវគ្គចែកពូលរហូតដល់វគ្គផ្ដាច់ព្រាត់អ៊ីតាលីបានច្រើនជាងគេពូលគឺ34លានអឺរ៉ូNeymar គឺជាអ្នកស្នងតំណែងរបស់ Ronaldinho វីរៈបុរសប្រេស៊ីល Ronaldinho បានចាត់ទុក Neymar គឺជាអ្នកស្នងរបស់លោកសម្រាប់ក្រុមជម្រើសជាតិប្រេស៊ីល Ronaldinho ធ្លាប់តែជាតារាឆ្នើមនៅក្នុងក្រុមសម្បាប្រេស៊ីលហើយបានជួយពួកគេឈ្នះពានរង្វាន់ World Cup កាលពី2002និង Copa America 1999ក្រុមប្រេស៊ីលបានគ្រងតំណែងជើងឯក Copa America 2019ស្របពេលដែល Neymar មានបញ្ហារបួសហើយតារាឆ្នើម PSG រូបនេះមានការខកចិត្តចំពោះលទ្ធផលដែលទទួលបានកាលពីពេលថ្មីៗកន្លងទៅបន្ទាប់ពីចាញ់ក្រុមជម្រើសជាតិអាសង់ទីន1ទៅ
0នៅក្នុងវគ្គផ្ដាច់ព្រ័ត្រទោះជាយ៉ាងណាក៏ដោយ Ronaldinho ជឿជាក់ថាខ្សែប្រយុទ្ធវ័យ29ឆ្នាំរូបនេះនឹងស្នងតំណែងរបស់លោកខ្លាចជាវីរៈបុរសរបស់ប្រេស៊ីល Ronaldinho បាននិយាយថាមានហើយយើងគ្មានអ្វីដែលត្រូវសង្ស័យនោះទេគេគឺជាអ្នកស្នងតំណែងរបស់ខ្ញុំគេគឺជាកីឡាករសំខាន់របស់យើងជានិមិត្តរូបនៃប្រជាជនប្រេស៊ីលគេមិនបាត់បង់ភាពក្លាហានការញាក់បាល់ហើយវាពិតជារំភើបណាស់ដែលតែងតែឃើញគេនៅលើទីលានកីឡាករ4រូបកំពុងជួបរឿងខកចិត្តទួនទួន Jorginho Emerson គឺជាកីឡាករ2នាក់បន្ថែមទៀតនៅក្នុងក្រុមតៅឃាវ Chelsea ដែលឈ្នះពានរង្វាន់ UEFA Champions League និង UEFA Euro នៅក្នុងឆ្នាំតែមួយបន្ទាប់ពីអតីតខ្សែប្រយុទ្ធ Fernando Torres និងខ្សែបម្រើ Joan Mata កីឡាករទាំងពីររូបខាងលើទៅខ្លាចជាជើងឯកនៃពានរង្វាន់ Euro 2020ក្រោយទទួលជ័យជំនះទៅលើក្រុមអង់គ្លេសដោយបាល់កាត់សេចក្តី11ម៉ែត្របន្ទាប់ពីពួកគេបានឈ្នះពានរង្វាន់ Champions League ជាមួយនឹងក្រុមតៅឃាវ Chelsea ប៉ុន្តែវាគឺជារឿងដ៏គួរឲ្យសោកស្ដាយបំផុតផងដែរសម្រាប់កីឡាករ Raheem Sterlingលីងគីលីវ៉ាកាចនស្ទូននិងភីលហ្វ័រដិនរបស់ក្រុមជម្រើសជាតិអង់គ្លេសដែលបរាជ័យវគ្គផ្ដាច់ព្រាត់ជាលើកទី2បន្ទាប់ពី Manchester City ចាញ់ក្រុមតៅឃាវ Chelsea 1ទួននឹងសូននៅក្នុងវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់ UEFA Champions League កាលពីចុងខែឧសភាកន្លងទៅក្រៅពីកីឡាករទាំង4រូបរបស់ Man City កន្លងមកក៏ធ្លាប់មានកីឡាករ2រូបផ្សេងទៀតផងដែរដែលជួបរឿងខកចិត្តខ្លាំងបំផុតបែបនេះពលគឺ Michael Ballack របស់ក្រុមជម្រើសជាតិអាល្លឺម៉ង់និង Anthony Griezmann របស់ក្រុមជម្រើសជាតិបារាំង Ballack ចាញ់វគ្គផ្ដាច់ព្រាត់2ដងនៅក្នុងឆ្នាំ2008ជាមួយនឹងក្រុម Chelsea និងក្រុមជម្រើសជាតិអាល្លឺម៉ង់ខណៈដែល Griezmann ចាញ់វគ្គផ្ដាច់ព្រាត់នៃពានអឺរ៉ុបទាំងពីរនៅ Club at Madrid និងជម្រើសជាតិបារាំងនៅក្នុងឆ្នាំ2016មេស៊ីឈ្នះពានរង្វាន់ផ្ទាល់ខ្លួនអ្វីខ្លះនៅក្នុងព្រឹត្តិការណ៍ Copa America ក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីនបានគ្រងតំណែងជើងឯក Copa America 2021បន្ទាប់ពីទទួលបានជ័យជំនះវគ្គផ្ដាច់ព្រាត់លើក្រុមការពារតំណែងជើងឯប្រេស៊ីលដោយលទ្ធផល 1-0 ឌីម៉ារីគឺជាអ្នករកគ្រាប់បាល់ជ័យជំនះតែមួយគ្រាប់គាត់សម្រាប់ក្រុមជម្រើសជាតិអាសង់ទីនដែលធានាឲ្យក្រុមពពកសក់ខ្លាចជាជើងឯនៃពានរង្វាន់ដ៏ធំសម្រាប់ក្រុមជម្រើសជាតិនៅទ្វីបអាមេរិកខាងត្បូងចាប់តាំងពីឆ្នាំ1993មកហើយនេះក៏ជាលើកដំបូងផងដែរដែលខ្សែប្រយុទ្ធនឹងជាប្រធានក្រុមអាសង់ទីនលីអានាល់ម៉ាស៊ីបានជួយក្រុមជម្រើសជាតិរបស់ខ្លួនឈ្នះពានរង្វាន់ជាលើកដំបូងក្រោយទទួលបរាជ័យត្រឹមវគ្គដាច់ព្រាត់ជាច្រើនលើក្រៅពីជួយអសង្ទីនឈ្នះពានរង្វាន់ Copa America ម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលរូបនេះក៏ទទួលបានពានរង្វាន់ឯកតជនផងដែរដោយរូបគេជាប់ឈ្មោះជាកីឡាករល្អបំផុតប្រចាំព្រឹត្តិការណ៍ការប្រកួតនោះរួមទាំងឈ្នះពានរង្វាន់ស្បែកជើងមាសជាមួយនឹងខ្សែប្រយុទ្ធ Luis Diaz របស់ក្រុមជម្រើសជាតិ Colombia ដោយអ្នកទាំងពីររកគ្រាប់បាល់សរុបបាន4គ្រាប់ដូចគ្នាដោយឡែកពីអ្នកចាំទីល្អបំផុតបានទៅលើកីឡាករ Emiliano Martinez របស់ក្រុមជម្រើសជាតិអាសង់ទីនកីឡាកររបស់ក្លឹប Aston Villa រូបនេះគឺជាចំណែកដ៏ធំមួយជួយអាសង់ទីនឆ្លងផុតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃពានរង្វាន់ Copa ដោយសង្គ្រោះបាល់11ម៉ែត្រកាត់សេចក្តីទល់ជាមួយនឹងក្រុម Colombia គ្រូអង់គ្លេសទទួលខុសត្រូវទាំងស្រុងក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសបានបរាជ័យក្រុមថ្មីជើងរបស់ក្រុមជម្រើសជាតិអ៊ីតាលីទៅហើយដោយបាល់ពេញនឹងទីកាត់សេចក្តី11ម៉ែត្របន្ទាប់ពីពួកគេស្មើគ្នា1-1នៅក្នុងរយៈពេល120នាទីសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រាត់នេះក្រុមអង់គ្លេសបានធ្វើឲ្យអ្នកគ្រប់គ្រងសប្បាយចិត្តមែនទែនក្រោយពីបាល់កាន់នាំមុខទៅលើអ៊ីតាលីបានមុននៅត្រឹមតែ2នាទីដើមតង់ទី1ដោយកីឡាករលូកសោយ៉ាងណាមិញការនាំមុខមួយគ្រាប់នេះហើយដែលអង់គ្លេសរងសម្ពាធច្រើនដោយសារតែអ៊ីតាលីព្យាយាមសម្រុកទៅវិញដើម្បីស្វែងរកគ្រាប់បាល់ជាលទ្ធផលឃើញថានៅនាទីទី66 Bonesi ក៏ជាអ្នករកគ្រាប់បាល់តាមស្មើវិញចាប់90នាទីក្រុមទាំងពីរបានត្រឹមតែស្មើគ្នា1-1ហើយម៉ោងបន្ថែម15នាទីពីរដងគឺមិនអាចមានគ្រាប់បាល់កើតឡើងបានដែរឈានដល់វគ្គពេលនឹងទីអ៊ីតាលីធ្វើបានល្អជាងអង់គ្លេសក្រុមរបស់លោក Saget 3នាក់ចុងក្រោយពេលនឹងទីគឺមិនចូលទាំង3តែម្ដង Rafael Sancho និង Saka ដែលជាកីឡាករវ័យក្មេងទាំង3ធ្វើមិនបានល្អឡើយនឹងធ្វើឲ្យអង់គ្លេសចាញ់បាល់ពេលនឹងទីនៅក្នុងការកាត់សេចក្តីក្នុងលទ្ធផល 3-2 ក្រោយចប់ការប្រកួតលោក Gareth Saget ដែលជាគ្រូបង្វឹកក្រុមជម្រើសជាតិអង់គ្លេសបាននិយាយថានេះគឺជាការទទួលខុសត្រូវរបស់ខ្ញុំខ្ញុំគឺជាអ្នករើសពួកគេនៅក្នុងការតតបាល់ពេលនឹងទីនេះខ្ញុំបានប្រាប់ទៅកាន់កីឡាករថាយើងចាញ់នឹងឈ្នះជាមួយនឹងគ្នាជាក្រុមសាកាបានតតខ្ញុំគឺជាអ្នករើសវាមិនមែនជារឿងបន្ទោសទៅកាន់ Marco Rashford ឬ Jordan Sancho នោះទេខ្ញុំជាអ្នកមើលពួកគេហ្វឹកហាត់ជារៀងរាល់ថ្ងៃFA ថ្កល់ទោសចំពោះការប្រកាន់ពូជសាសន៍ទៅលើ Rashford, Saka និង Jordan Sancho សមាគមបាល់ទាត់អង់គ្លេសហៅកាត់ថា FA បានធ្វើការថ្កល់ទោសនៅក្នុងករណីរើសអើងពូជសាសន៍ទៅលើកីឡាករ Marcus Rashford, Jordan Sancho និង Bukayo Saka នៅពេលដែលពួកគេធ្វើមិនបានល្អពេលការប្រកួតវគ្គផ្ដាច់ព្រាត់ទល់ជាមួយនឹងក្រុម Alzuri Italy នៅក្នុងពានរង្វាន់ Euro 2020ពួកគេទាំង3នាក់សុទ្ធតែត្រូវបានបដូរចូលនៅក្នុងវគ្គទី2ហើយសុទ្ធសឹងតែមិនអាចសុទ្ធបាល់11ម៉ែត្រចូលដូចគ្នាដែលធ្វើឲ្យក្រុម Alzuri Italy ឈ្នះ3-2នៅពេលដែលការប្រកួត
ត120នាទីស្មើគ្នាត្រឹម1ទៅនឹង1បន្តធ្វើឲ្យក្រុមតោកំណាចអង់គ្លេសមិនអាចឈ្នះពានរង្វាន់ Euro ជាប្រវត្តិសាស្ត្រគិតចាប់ពីថ្ងៃបង្កើតឆ្នាំ1960មកដែលធ្វើឲ្យមានការមាកងាយឬអង្គពុយសាសកាត់ឡើងផងដែរនៅក្នុងទីលាននឹងនៅលើបណ្ដាញសង្គម FA បានចេញសេចក្តីថ្លែងការណ៍ថាវាពិតជាគួរឲ្យរន្ធត់ណាស់ចំពោះការរំលោភបំពានមួយនេះយើងនឹងធ្វើឲ្យអស់ពីសមត្ថភាពដើម្បីគ្រប់គ្រងដល់កីឡាករដែលរងផលប៉ះពាល់នឹងសញ្ញាដាក់ទណ្ឌកម្មយ៉ាងតឹងរ៉ឹងបំផុតចំពោះអ្នកដែលបានធ្វើខុសរ៉ាហ្វតក៏ទទួលបានការរំលោភបំពានពុយសានៅលើបណ្ដាញសង្គមម្ដងរួចមកហើយកាលពីខែឧសភាក្រោយពេលក្រុមបៃសាច់ក្រហម Manchester United ចាញ់វគ្គផ្ដាច់ព្រាត់នៃពានរង្វាន់អឺរ៉ុប UEFA Europa League ទល់ជាមួយនឹងក្រុម Villarreal របស់អេស្ប៉ាញតែយ៉ាងណាក៏ដោយកីឡាករអង់គ្លេសគ្រប់រូបបានលោតជើងគង់មុនការប្រកួត Euro 2020ដើម្បីបង្ហាញអំពីការប្រយុទ្ធប្រឆាំងនឹងវិសមភាពពុយសានេះផងដែរ